cái này còn chân nhôm bật bò san từng lấyต่อไปพอก็ยังแมนจ้ะตัวจูบนังปอนấyปนใส่ห่านพุ่มấyพุ่มấyไอ้โป่งไอ้โป่งแต่ถ้าไอ้โป่งไอ้มาดโป่งคมนะรุนตาไอ้สอบเจสไรแคดสมเรียบการเอาให้ปฏิทานก็ศาสตร์บาดบนเพลาก็ทำไมไทยเรือชิมใส่เรือเนี่ยลุยวันตัวดักครั้งไอ้เมื่อเย็นนี่โดยอัญญาทัวอับสราđúng không? แต่ยังเราเคยอยู่เราเคยกับลุยปลาปลายยังไงแต่เราเวลายังไม่จะเราเรียบจอมเรียบจอมมาไปปลูกกับน้องจังโอ้ดอกหนักดังพ่อมันหาทางคาเฟ่ปลูกกูเลยญาทัวรูเรือต้องไปกูได้ดึงรูเรือน้องอังดังเท่ากี่ดอยสมัครจัดโดยปิ้งจัดให้ยังlàm gì? Thế gì ông á? Bạn chất lúc rơ tôi lụa lại sinh, bắt đầu là nhặt kho. Cái áp vượt này chồng. Hay tam ông vô khơi mấy đứa lo đấy mưa thôi. Lo của bấy à? À tao món này. Nè mộng cô nhận nhôm mà mộng cô cho mà. Ô lo nè, nè, đi mong. Hay mày đây giờ lâu mưaตึกđây dưới này,ตึกđây cô dưới này. Và tập đi ព្រះអង្គខានមកយូរហើយតើអាញាធរអប្សរាលោកបានរៀបចំអីដែលព្រះអង្គគិតថាវិញដូចផ្លែជាមុនមានស្អីខ្លះមកក៏ផ្លែជាមុននេះណាទីកន្លែងនេះពិតជាមានលក្ខណៈប្លែកខុសពីធម្មតាដោយសារតែមានការរៀបចំល្អជាពិសេសគឺសួនច្បារហើយនឹងដាំស្មៅបានល្អមែនទែនអូកណាហើយមិនត្រឹមតែប៉ុណ្ណោះក៏មានការរៀបចំដោយកាលពីមុនហ្នឹងកន្លែងនេះគឺមានសម្ដាប់ធ្នាប់ហ្នឹងអត់សូវល្អទេអូចឹងកណាត្រូវហើយថាមានអ្នកលក់មានម៉ូតូមានអីចឹងណាញ៉ៃប៉ុន្តែឥឡូវនេះគេរៀបចំបានល្អហើយអានេះវាជាថាជាការតេទៀងមួយដែរគឺណាសំត្រូវបងសម្រាប់ភ្ញៀវបរទេសក្តីសម្រាប់ជាជនខ្មែរយើងក្តីដែលមកទស្សនាវាមានទីកន្លែងទូលាយផាសុខភាពស្អាតមានការតេទៀងហើយវាធ្វើឲ្យចិត្តរបស់យើងនឹងវាស្រស់ស្រាយរឿយបើខានមកយូរផងដល់ពេលមកគឺថាឃើញមើលទៅបៃតងស្រស់ដើមឈើតូចធំស្មៅគឺថាដោយកម្រាលព្រំស្រស់ស្អាតម្លេះហ្នឹងហើយជាពិសេសឲ្យញាតិញោមដែលនៅក្នុងប្រទេសកម្ពុជាហើយមិនដែលធ្លាប់មកទស្សនាអូមកហ្នឹងเลยអាចឆ្លៀតឱកាសហ្នឹងមកទស្សនាយ៉ាងហោចណាស់ឲ្យបានម្ដងអីចឹងទៅចឹងទៀតណាបរទេសគេជិះយន្តហោះអឺរ៉ុប$1000មកឃើញហើយបងប្អូនខ្មែរក៏មកជួយមកណាអញ្ចឹងបានថាចេះតែគុណដល់ពេលយើងដឹងថាពេលកូវីដណាកូវីដហ្នឹងសេដ្ឋកិច្ចគឺថាធ្លាក់ទាំងអស់គ្នាពិភពលោកក្តីស្រុកយើងនេះក្តីគ្រប់គ្នាគឺគាត់និយាយថាធ្លាក់ហ្នឹងគឺខ្ញុំយល់អារម្មណ៍ហ្នឹងហ្មងអញ្ចឹងបានយល់អំពីតម្លៃនៃទេសចរឃើញទេដល់ពេលមានសុខសន្តិភាពទេសចរអាចហោះហើរដើរហើរទៅណាទៅណីបានគឺថាសេដ្ឋកិច្ចវាទោះជាថាมันលឿនណាស់វាសំទៅវាទៅហើយណាទៅមុខហើយដល់ពេលកូវីដឃើញដោនទាំងអស់គ្នាដោយសារអត់មានទេសចរដើរហើរមិនបានមនុស្សអត់ចាយលុយមិនអញ្ចឹងត្រូវហើយបងឃើញទេគឺដួលសងទៅគ្រប់គ្នាតន់ដៃតន់ជើងណាឃើញទេបានដល់ពេលយើងបើកឡើងវិញអីចឹងទៅបានយើងឬក៏ពីពេលមុនយើងនឹកឃើញអូពីពេលមុនណឃើញទេយើងលក់កដាច់ស្អីកដាច់នឹកឃើញអតីតកាលហើយយើងវាផ្លេចពេលខ្លះវាផ្លេចនឹកថាតម្លៃនៃចង់និយាយថាសន្តិភាពតម្លៃនៃដូចថាស្ថិរភាពហើយនឹងការដើរហើរទេសចរអីយើងអត់សូវបានខ្វល់ទេអត់សូវបានរៀបចំឲ្យចាប់អារម្មណ៍ណាស់ណាទេដល់ពេលអញ្ចឹងបានខ្លាំងអញ្ចឹងអាភាពទាក់ទាញតំបន់ទេសចរដូចយើងមានដូនតាបន្សល់ទុកមកអោយហើយរាល់ថ្ងៃនេះប្រាង្គប្រាសាទដូនតាយើងនោះវាអស្ចារ្យនេះអស្ចារ្យណាស់មិនអញ្ចឹងអស្ចារ្យយ៉ាងមិនដឹងថាបាក់និយាយថាដឹងនិយាយក៏និយាយមិនចេញឥឡូវណាដែលធ្វើបានដោយដូនតាយើងវាអត់មាននៅលើពិភពលោកនេះអត់មានតែមួយលើលោកនេះឯងហើយជប់ចំណាត់ថ្នាក់ទេសចរមកច្រើនជាងគេចង់និយាយថាចាប់អារម្មណ៍ជាងគេមិនមែនច្រើនជាងគេកន្លែងខ្លះគេច្រើនជាងគេចាប់អារម្មណ៍ជាងគេចាប់អារម្មណ៍មកតំបន់នេះជាងគេអាទេសចរណាអញ្ចឹងបាក់ប្រព័ន្ធនេះថាវាអស្ចារ្យហើយអញ្ចឹងបានន័យថាវាអស្ចារ្យស្រាប់ហើយតើយើងជាកូនរបស់ដូនតាណាជាអ្នកជាថាទីយាតរបស់ដូនតាយើងទាំងអស់គ្នាមិនមែនណាទេមិនតែរដ្ឋាភិបាលមិនតែអាជ្ញាធរអន្តរជាតិទេយើងទាំងអស់នេះនិយាយរំទៅយើងតើយើងគួរធ្វើអីខ្លះនេះចង់និយាយអញ្ចឹងគួរធ្វើអីខ្លះណាព្រះអង្គថាទីមកគួរធ្វើអីខ្លះក្នុងនាមយើងជាយុវជនចំនួនក្រោយក៏ដូចជាអ្នកទទួលមរតកពីដូនតាមកយើងក៏បីមានការដឹងគុណដោយធ្វើអីខ្លះដឹងគុណតាមរយៈការជួយអភិរក្សថែរក្សាផ្សព្វផ្សាយការផ្សព្វផ្សាយលើកតម្កើងហើយឲ្យតម្លៃហ្នឹងហើយជាពិសេសគឺ
ការធ្វើខ្លួនឯងហ្នឹងឲ្យស័ក្តិសម យើងទាំងអស់ហ្នឹងឯងណាហើយមានអាចថាបរទេសដូចអានសាំអីមកដែរណាហេយកអានសាំអីតិចហើយញាតិញោមឃើញទេសភាពស្រស់ស្អាត គាត់ថាសិន his regard to you Yeah oh thank you very much អូញាតិញោមមកខាងណាខាងណៃនេះត្រូវហៀប្រហែលគ្រួសារប៉ុណ្ណឹងហើយអូពី3គ្រួសារស្អាតទេមើលនេះកូនសុំប៉ះតិចមកហើយមែនពាក់ម៉ាស់ពីអីកូនពាក់ម៉ាស់ពីអីតាណាពាក់ម៉ាស់យើងពាក់ម៉ាស់កូនពាក់ម៉ាស់អស់នេះត្រូវហ៊ានដុំណាខាងជីយ៉ងកោះគេអូយ៉ងកោះគេបងប្អូនខ្មែរឥស្លាមយើងមកញោមសុកបាយអូមកអើយសុកបាយអស់នេះអីអូមកអើយហើយស្គាល់លោកដឹងហ្នឹងអូក៏ញឹមញែមបានអត់ស្គាល់ហ៎មិនមែនមកប្រឆាត់ស្គាល់ទៀតយ៉ាដល់មានថ្ងៃកណានៅស៊ីមរៀបព្រោះមានអូនៅស៊ីមរៀបនេះហើយមានកូនចៅអីមកទេកូនចៅកណាមានដែរប៉ុន្តែនៅគាត់នៅវត្តស្ពេនគុំនៅបាត់ដំបងអូហើយថ្ងៃនេះមកម៉ាន់អ្នកចុះមកពីអ្នកចាស់អូហើយសប្បាយចិត្តណាស់មើលទៅនេះសប្បាយនឹងស្លាប់ភ្នែកអត់ដែរជាងព្រះអង្គព្រោះឃើញតាមដានព្រះអង្គដែរតាមដានក្នុងទូរស័ព្ទរាល់ថ្ងៃជាងតែប៉ុន្តែអត់ថានឹងពេលណាបានជួបព្រះអង្គផ្ទាល់ហ្នឹងជាងមិនកណាបានមកដល់នេះកណារំលឹកថាបើសិនជាជួបព្រះអង្គនឹងល្អយ៉ាងណាទៅលើបានហើយតាញោមបានហើយជួបនៅទឹកដីអង្គរទឹកដីស័ក្តិសិទ្ធិទឹកដីដ៏អស្ចារ្យដូនតាយើងគេមកដាក់លើពិភពលោកមានតែមួយអត់ដែលមាននៅទឹកដីណាដទៃក្រៅពីទឹកដីនេះទេណាឥឡូវម្ដងបងវឌ្ឍនារបស់ញោមជួបបានសម្រេចចាកណាបានជួបសម្រេចហើយចឹងអស់នេះថាអស់ចម្ងល់អស់ស្រ័យក្នុងចិត្តហ្នឹងនឹងពេលណាបានជួបព្រះអង្គទីប្រអីព្រះអង្គដែលព្រះអង្គដែលលោកចាប់រវល់ច្រើននេះសូវមានពេលអីដើរចេញក្រៅអីចឹងណាចឹងកណាថានឹងពេលណាបានជួបព្រះអង្គពិតគាត់ទេទៅពេលនេះចាញ់ដើរមកក៏មកដល់ឡើងខ្លងទ្វារនឹងឃើញថាបើសិនជាជួបព្រះអង្គនឹងសប្បាយយ៉ាងណាព្រោះអីឃើញលោកមុនច្រើនអង្គដែរជប់ទៅអូសាធុកណាសំស្វែងព្រះអង្គសាធុហ្នឹងហើយហ្នឹងកម្រានសុខភាពល្អណាស់ហើយតាមដានច្រើនទេមើលទៅណាតាមដានច្រើនសាធុអញ្ចឹងបានចេះថ្លាហើយបានឃើញបន្តទៅទៀតជួយផ្សព្វផ្សាយថែសារការពារគ្រប់គ្រងជួយផ្សព្វផ្សាយផ្នែកបព្វធម៌សាសនាពុទ្ធសាសនាយើងតទៅទៀតណាញោមណាកណាមានបងអូនចដូនមួយបួសធ្វើលោកគ្រូសក្តិនៅវត្តស្វាយគុំដែរព្រះអង្គណាព្រះអង្គស៊ីនបើមនីអូស្គាល់ថ្ងៃមុនមកទៅជួយលោកដែរតាកណាកខេហ្នឹងអូអញ្ចឹងតាកណាឧស្សាហ៍ចុះឡើងដែរយកកូនទៅផ្ញើនោះមួយដែរកូនសិស្សកណាសាធុញោមសុខចម្រើនសុខភាពអស់សាធុវាណាក៏ចង់អួលតាមគាត់ទៅអញ្ចឹងទៅណាហើយដូចជាចៃដន្យគាត់ថាគាត់ប៉ងប្រាថ្នាយូរដល់ពេលមកជួបទឹកដីដ៏ស័ក្តិសិទ្ធិទឹកដីពិសិដ្ឋយើងត្រូវតែខំតទៅទៀតញោមអានសាម Can you come here please អានសាមកណាប្រញាប់ទៅប៉ុន្តែបើឲ្យគាត់មកណាយើងអាចមកនៅតាមទីទៅថៅកណាដល់ទៅមុខហ្នឹងទៅនោះចំនោះអានសាមអូ hello អានសាមចេះនិយាយតិចអូ okay well actually just like how to say like surprise right because we are not planned we don't plan to see each other here but I don't know what happened why we come here together because I have different mission and you got another mission and unexpectedly we come here together. So how you think about our Uncle Wat places? It's a beautiful place to meet and a nice coincidence that we meet here each other. Yeah, very good. Life happens. Yeah, very happy. I'm really glad to be here. And the last time I was here is 8 years ago. Oh, really? 8 years ago? Yes. So you just come back, right? Well, I live now in Cambodia for 2 years and I did not manage to come here again. So I'm very happy that it's happening today and very nice to meet you again. Yeah, thank you so much. So only you or other friends?
Oh, there. Yeah, okay, I The see. human library from the Buddhist University, led by Venerable Tola. Honorable Okay, Honorable Tola, come here. Yeah, I will speak កណែនឹងនិយាយអង់គ្លេសបន្តិចទៅហើយព្រះអង្គ we have a very short dialogue a little bit and then Honorable Tola will translate for our people. Okay. ថ្មចាប់ដើមបិទបើកថ្មី1 2 very auspicious land here. Yes. Very, very great land that our ancestor left us for the great building that is Angkor Wat, the best well-known in the world, right? And recently, for Cambodia, we just got the survey, like the top one that they voted from international tourists around the world. One thing that is the friendliest country in the world. So how do you think? Did you wait? Sorry, did you vote for that survey or that that vote as well or not? Do you know about this? I did not know about the vote, but I would have voted for it. Okay, you would vote. Would you vote for that? So why, if you're tourist and you vote for that criteria as a friendliest country in the world, why? Well, first about the people, because everywhere I'm going, I'm very well welcomed. And this place especially is very magical. Venerable Tola just told me when we came here that it's kept in the style, so there's not so much artificial modern lights and things like that. So I really like that it's in this magical spirit. Right. Đi con, mòn bọ brai chơi. គាត់តាមយកគ្រូបងហៅទាំងហើយលោកបានលើកពីនៅថ្មីនេះប្រទេសយើងត្រូវបានបោះឆ្នោតជាប់ថាដែលមានប្រជាជនរស់រានបំផុតនៅលើពិភពលោកហើយគាត់លោកសួរថាបានបោះឆ្នោតបានអីចូលរួមបោះឆ្នោតដែរទេហើយអានតាមគាត់និយាយថាគាត់មិនបានចូលរួមបោះឆ្នោតទេប៉ុន្តែគាត់បើឲ្យគាត់បោះឆ្នោតគឺគាត់នឹងបោះអញ្ចឹងដែរគាត់នឹងបោះឲ្យអញ្ចឹងដែរព្រោះហើយលោកគ្រូបានសួរថាយល់ឃើញយ៉ាងម៉េចហើយគំនិតហេតុអីបានដែលយល់ថាអញ្ចឹងគាត់ថាព្រោះកន្លែងនេះគាត់គ្រប់កន្លែងនេះគាត់ទៅនៅក្នុងស្រុកខ្មែរគឺមានការស្វាគមន៍កក់ក្ដៅខ្លាំងណាស់និយាយតាមរយៈការដែលគាត់ទៅជួបជាមួយអ្នកណាក៏ដោយគឺមានការស្វាគមន៍កក់យ៉ាងកក់ក្ដៅហើយដូចមកដូចថ្ងៃនេះជាពិសេសគឺមកនៅអង្គរវត្តតែម្ដងហើយគាត់ចាប់អារម្មណ៍ខ្លាំងនៅទឹកដីនេះដោយសារតែអ្វីៗនៅទីនេះដូចជាកន្លែងវេទមន្តដូចជាកន្លែង magical អស្ចារ្យដូចវេទមន្តរឿងមួយយ៉ាងស័ក្តិសិទ្ធិកន្លែងបុរាណហើយអ្វីៗជុំរបស់គេរក្សាទុកដូចរបៀបបុរាណហើយដូចមានប្រៃឈើអីទាំងអស់ហ្នឹងសូម្បីតែភ្លើងក៏អត់ទៅមានដូចជាហាក់ដូចជាយល់ថាធម្មជាតិ គោរពកន្លែងហ្នឹងកន្លែងសក្ការៈបូជា to your friend, international friend around the world to understand about Cambodia or to visit Cambodia and about the real situation happening in Cambodia, because some foreign they might be afraid of anything like insecurity, something like no freedom, or I don't know, but they may think in negatively. So as your experience yourself live and work in Cambodia for 2 years. So how about your point of view and the message that you want to say to your friend, international friend, especially if they want to visit Cambodia? So please. Okay. Hello world. Hello world. I can only enjoy being here for 2 years, as you said, and I would invite everyone to come to Cambodia because it's such a beautiful country with such a beautiful people which are so friendly and welcoming. And invite everyone to come here, but as well treat everyone with respect. The people, because they are friendly, treat them friendly. The nature, we have a beautiful place here which is clean, so as well once tourists can come back, I think it's really important that
as was promoted as well by the Prime Minister, the ecotourism is respected and that people live in conformity. The tourists who are there only for a while with the people who maintain here and the nature, which is all one, right? Right, exactly. So but everyone come to Cambodia and enjoy the spirit and the temples and the nature. So it's a beautiful country. Great, very good. So what about Tola, please interpret all these things, all those things. What about Tola, please? emotional Yeah, so happy, right? so happy ប្រតិជន Tola នឹងបកប្រែជូនញាតិញោមឲ្យស្ដាប់ខ្លឹមសារទាំងស្រុងបង អ្វីដែលគាត់និយាយគាត់នេះគាត់ថាសូមស្វាគមន៍ពិភពលោកទាំងមូល សំណួរសិនមក សំណួរមិញតកតងជាមួយនឹងសំណួររបស់គ្រូខាសង្ហៃគាត់លោកសួរ សុំតិចឲ្យលឿនរៀងចឹងទៅបងម៉ៃនោះណា ណា ម្ដងទៀត សំណួរតកតងមួយនឹងសកាភិមិញគ្រូព្រះអង្គគ្រូហាក់សង្ហៃលោកមានសំណួរសួរអន្សំក្នុងនាមជាទេសចរបរទេសមួយរូបតើមានពាក្យពេចន៍អីផ្ដាំផ្ញើទៅដល់ពិភពលោកទាំងមូលក៏ដូចជាមិត្តភ័ក្តិជាជនជាតិអាល្លឺម៉ង់ដូចគ្នាជាអន្តរជាតិអីចឹងតែគាត់នៅព្រោះបានសំនៅនេះ2ឆ្នាំហើយអញ្ចឹងហើយតាមរយៈការមើលឃើញហើយតើមានសារអីផ្ដាំទៅដល់បរទេសដែលជាមិត្តភ័ក្តិនឹងពិភពលោកទាំងមូលហើយបរទេសខ្លះគេយល់យ៉ាងម៉េចណាព្រោះថាកន្លងមកមានបរទេសមួយចំនួនហ្នឹងគាត់មិនដែលបានមកស្រុកខ្មែរទេមានតែគាត់ធ្លាប់តែអានប្រវត្តិសាស្ត្រទៅខ្មែរក្រហមអីទៅអីចឹងទៅគាត់មានអារម្មណ៍ខ្លាចថាមកស្រុកខ្មែរអត់មានសុវត្ថិភាពស្រុកខ្មែរមិនសូវល្អអីនោះអីខូខូដូចពលពតអីចឹងណាហើយតាមរយៈបទពិសោធន៍របស់អន្សំនៅនេះ2ឆ្នាំទៅអន្សំយល់ឃើញថាម៉េចហើយមានសារយ៉ាងម៉េចទៅដល់ពួកបរទេសដែលមិត្តភ័ក្តិហើយនឹងអន្តរជាតិទាំងមូលហ្នឹងហើយអន្សំក៏បាននិយាយថាគាត់មិនដឹងទៅការយល់ឃើញរបស់អ្នកដទៃថ្មីប៉ុន្តែសម្រាប់គាត់មកនៅទីនេះរយៈពេល2ឆ្នាំគឺគាត់យល់ថាប្រទេសខ្មែរយើងគឺប្រទេសដ៏ស្រស់ស្អាតជាមួយនឹងប្រជាពលរដ្ឋដ៏ស្រស់ស្អាតគាត់មាន beautiful place beautiful people ប៉ុន្តែមនុស្សប្រទេសស្អាតមនុស្សស្អាតតែស្អាតនៅទីនេះសំដៅដល់ចិត្តអត្តចរិតឥរិយាបថរស់រាយរាក់ទាក់មានថាគាត់ទៅកន្លែងណាក៏ដោយគឺមានការស្វាគមន៍ពីគ្រប់កន្លែងទាំងអស់ហើយតាមរយៈជាពិសេសគឺកន្លែងនេះតែម្ដងគឺមានប្រាសាទបុរាណមានដើមឈើមានទេសភាពស្អាតហើយនេះជាគោលនយោបាយរបស់រដ្ឋាភិបាលដែលលោកខិតខំព្យាយាមជារបៀបអេកូទេសចរមានន័យថាយើងរក្សាជារបៀបធម្មជាតិហើយឲ្យដល់ពេលមនុស្សចូលមកគឺមានអារម្មណ៍ថាស្រស់ស្រាយរីករាយបែបធម្មជាតិព្រោះមនុស្សជាផ្នែកមួយនៃធម្មជាតិអញ្ចឹងដល់ពេលមកចូលធម្មជាតិវាចូលគ្នាមានថាវាខុសពីយើងតើអាគារខ្ពស់អីសំដងឲ្យថ្មីអីវាចង់និយាយថាអ្វីៗទាំងអស់ហ្នឹងវាជារបស់ដែលធ្វើថ្មីបង្កើតថ្មីវាអត់របៀបធម្មជាតិប៉ុន្តែបើមកនេះគឺប្រាសាទបុរាណហើយអមនៅធម្មជាតិជុំវិញមនុស្សមកទៅមានអារម្មណ៍ស្រស់ស្រាយជារបៀបតែធម្មតាធម្មជាតិរបស់មនុស្សគាត់មកវាល្អអញ្ចឹងបើទៅពេលចូលធម្មជាតិគឺអាធម្មជាតិវាបន្សំជាមួយយើងអាចធ្វើមានសន្តិភាពក្នុងផ្លូវចិត្តអីចឹងទៅអាហ្នឹងគណៈបន្ថែមអីខ្លះតាមរយៈការយល់ឃើញគាត់និយាយក៏ប្រុសជាងហ្នឹងទៀតប្រុសជាងហ្នឹងទៀតអាចគ្រូជួយថែមហ្នឹងហើយល្អគាត់មានប្រសាសន៍មិញដូចញាតិញោមស្ដាប់មកគឺដឹងអ្វីដែលគាត់ចង់មានប្រសាសន៍ព្រោះគាត់រស់នៅស្តុកដីខ្មែរយើង2ឆ្នាំហើយចំណុចដែលខ្ញុំគណៈអាត្មាភាពលើកសួរគាត់ហ្នឹងគឺចង់និយាយថាតើការដែលគាត់រស់នៅ2ឆ្នាំហ្នឹងគាត់យល់ឃើញយ៉ាងម៉េចហើយមួយទៀតក្នុងនាមជាគាត់បរទេសហ្នឹងយល់ឃើញយ៉ាងណាដែរបើសិនបើបរទេសតែគេយល់ថាយើងនោះដូចថាពេលខ្លះក៏ដូចខ្មៅងងឹតអីចឹងណាហើយមួយទៀតចង់និយាយថាបើលឺគាត់គិតចឹងទៅដូចមិនចង់មកជារួមគឺគាត់ឃើញតែចំណុចវិជ្ជមានការរស់នៅរយៈពេល2ឆ្នាំរបស់គាត់គាត់ថាទៅកន្លែងណាក៏សប្បាយរីករាយប្រំប្រៃញញឹមរស់រាយពីមហាជនស្វាគមន៍រូបគាត់ហើយគាត់ក៏ចង់តែបានមកជួបញាតិញោមខ្មែរយើងបងប្អូនខ្មែរយើងជាពិសេសគឺទឹកដីនេះតែម្ដងហើយអ្វីៗនៅទីនេះគឺមានការរៀបចំថែរក្សាស្អាត clean ហ្មងគេថា clean ណាហើយដោយគុណចាស់លើកឡើងតកតងនឹងរដ្ឋាភិបាលដែលការរៀបចំទៅតកតងនឹងខាងអេកូទេសចរអីហ្នឹងគឺខាងសេដ្ឋកិច្ចទេសចរបែបធម្មជាតិហើយទេសកអេកូទេសចរនោះគេហៅអីគេអេកូទូរីសឹមដល់ទេសចរសេដ្ឋកិច្ចអេកូទេសចរសំដៅលើរបៀបធម្មជាតិបែបធម្មជាតិណាមានតែគេរក្សាធម្មជាតិទុកអីហ្នឹងហើយ Could you say a little bit about eco-tourism? What's that meaning exactly? Yeah. What is that? The meaning? Without being an expert in it means that we try to live with the nature together. Okay. So you are correct. Everything
we produce, for example, as waste, or we produce as little waste as see. possible. But if we produce waste, that it doesn't end up in nature, but somewhere where it could maybe be Right. reused or disposed in a proper way, so Right. it doesn't destroy the nature with which we try to live. very good អរគុណ thank you អានតាម thank you so much អរគុណច្រើន